ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណាំផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាបើគិតឈឺខួរលោកពេជ្រស្រស់ដាក់មួយឃ្លាក្នុងថ្ងៃ14កុម្ភៈដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់លោកចាអាយ៉ាដាមពេជ្រស្រស់តើដាក់មួយឃ្លានេះដ៏សំខាន់នៅក្នុងថ្ងៃបុណ្យកុម្ភៈថ្ងៃ14កុម្ភៈមានអត្ថន័យអ្វីខ្លះសូមប្រិយមិត្តចុចSubscribe និង Like ឲ្យ Channel យើងខ្ញុំហើយតាមដាននូវព័ត៌មានលម្អិតជាមួយនឹង Channel យើងខ្ញុំទាំងអស់គ្នាចាថ្ងៃទី14ខែកុម្ភៈនេះគឺជាថ្ងៃទិវានៃសេចក្តីស្រឡាញ់ឬគេតែងហៅថា Valentine's Day ដែលនៅក្នុងថ្ងៃនេះដែរសង្កេតឃើញថាមានយុវជនមួយចំនួនបានរៀបចំកាដូក៏ដូចជាផ្កាកុលាបស្អាតស្អាតទុកបម្រុងជូនមនុស្សពិសេសរបស់ខ្លួនដូចជាឪពុកម្ដាយលោកគ្រូអ្នកគ្រូបងប្អូនមិត្តភ័ក្តិនិងគូសង្សារជាដើមហើយក៏មានយុវវ័យខ្លះភ្លើតភ្លើនគិតថាជាថ្ងៃបុណ្យសង្សារហើយឈានដល់រឿងមិនគួរគប្បីខុសប្រពៃណីខ្មែរថែមទៀតផងដោយសារតែឃើញនៅបញ្ហារបស់យុវវ័យបែបនេះអាយ៉ាដាមពេជ្រស្រស់ប្រធានគណៈបកប្រជាជនកម្ពុជាបានបញ្ចេញទស្សនៈចាការរំលឹកដល់យុវវ័យលើបណ្ដាញសង្គម Facebook របស់ខ្លួនថា14កុម្ភៈជឿចិត្តឲ្យជែកកុំទៅផ្ដេសផ្ដាបើគេយល់យើងគឺមិនរំលងប្រពៃណីនោះទេស្គប់ចិត្តគេមួយថ្ងៃអស់តម្លៃខ្លួនមួយជីវិតត្រូវចាំណាកូនណាពេជ្រស្រស់ចានេះជាអន្តន័យឃ្លាក៏ដូចជាកំណាបឃ្លៀងឃ្លោងរបស់លោកតែសម្រាប់ដាស់តឿនអារម្មណ៍យុវវ័យនិងក៏ដូចជាយុវវ័យមួយចំនួនខ្លះដែលមិនបានគិតច្បាស់ជាមួយនឹងចាអត្តន័យរបស់ថ្ងៃបុណ្យ14កុម្ភៈនេះផងដែរចាពិតជាមានន័យណាថ្ងៃ14កុម្ភៈគឺជាថ្ងៃយទីចាគឺជាទិវានៃក្តីស្រឡាញ់ប៉ុន្តែមិនមែនបញ្ជាក់ថាក្តីស្រឡាញ់មួយនេះត្រូវលះបង់អ្វីមួយទៅលើអ្នកណាម្នាក់នោះទេគឺក្តីស្រឡាញ់នេះគឺធ្វើសម្រាប់ទៅលើឪពុកម្ដាយបងប្អូនញាតិមិត្តមិត្តភ័ក្តិក៏ដូចជាគូសង្សារប្តីប្រពន្ធតែមិនអាចធ្វើរឿងអ្វីខុសប្រពៃណីដោយជាយុវវ័យមួយចំនួនគិតដល់ថាផ្គប់ចិត្តសង្សារនោះឡើយចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តចុចSubscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា